បាទសូមបញ្ជាក់ថាក្រុម GLF FC បាទឯកសន្តានពណ៌ទឹកក្រូចខណៈដែលក្រុម P Snooker A បាទឯកសន្តានសមឈុតបាទស្រួលមើលស្រួលចំណាំទេបាទឱកាសដំបូងគឺបានដល់ក្រុម P Snooker នេះគឺក្របម៉ាទី1បាទរបស់កីឡាករលេខ5ដែលសុទ្ធបញ្ចូលទីបាទគង់ចន្ទធូបាទសុទ្ធបញ្ចូលទីឲ្យខាងក្រុម P Snooker នៅមុខ1ទៅនឹង0មុនមកទៅលើក្រុម GLF បាទ FC ឱកាសនេះសឹងតែតាមស្មើទៅហើយតែត្រូវអ្នកចាំទីបាទសង្គ្រោះបាននេះបាទខុនសេងថៃបាទជាអ្នករកគ្រាប់បាល់តាមស្មើបាទឲ្យក្រុម GLFC ឱកាសមានល្អល្អដូចគ្នាបាទសម្រាប់ក្រុមទាំងពីរនេះឱកាសភាសាទៀតតែសុទ្ធអត់ចំគោលដៅរបស់កីឡាករលេខ7បាទឈុនដារ៉ាបាទលេខ7សងវិញផងដែរបាទសម្រាប់ខាងក្រុម GLFបាទ free kick ចំណុចនេះសុទ្ធតែទៅគ្នាឯងបាទបើសិនជាមិនទៅគ្នាឯងពិតជានាំមុខ2ទល់នឹង1បាត់ហើយសម្រាប់ខាងក្រុមភីស្ទូកាបាទបាទកាត់មកចំណុចនេះបានខ្សែការពារខាងក្រុមភីស្ទូកាក៏ឆ្លាយកាត់បាទតាន់ពេលកន្លែងនេះសុទ្ធមួយជើងខុសគោដៅហើយបន្តិចទៀតបាទហើយលទ្ធផលគឺមួយស្មើបាទសម្រាប់តង់ទី1បាទ GLF FC នេះគឺជាការពាក់អាវពណ៌ទឹកក្រូចនឹងខោពណ៌ទឹកក្រូចស្រោមជើងក៏ពណ៌ទឹកក្រូចដែរសម្រាប់ទស្សនកា A បាទអាវពណ៌សខោពណ៌សស្រោមជើងក៏ពណ៌សបាទហើយសម្រាប់ការបាទសុទ្ធបញ្ចូលទីគឺខុនសេងថៃបាន3គ្រាប់តែឯងតែម្ដងនេះការសុទ្ធបន្តការសង្គ្រោះ2អ្នកចាំទីបានបាទនេះគឺកីឡាករលេខ8បាទពីក្រុម GLFC បាទកីឡាករលេខ8គឺខុនសេងថៃបាទគ្រាប់ទី1របស់គាត់បាទមួយគ្រាប់នេះគឺល្អមែនតើបាទឃើញថាក្រុម GLF បាទគឺពិតជាសម្រុកខ្លាំងមែនតើបាទទៅលើក្រុមវិស្ណុការបាទគឺទៅសារមែនតើជាពិសេសកីឡាករលេខ11បាទអូវភិរុនបាទគឺគាត់ល្អមែនតើបាទបាល់ជាប់ជើងគាត់ល្អណាស់បាទបាទរីនេះក៏ជាឱកាសតមកវិញមករបស់ក្រុមពីស្នូកាបាទតាមបានទៅវិញពីកីឡាករលេខ2បាទគឺកីឡាករបាទសុងបូរ៉ាប៉ុន្តែបាទនៅតែមិនអាចបាទរកជ័យជំនះឬក៏ដណ្ដើមបានបាទបន្ទុកទៅឲ្យក្រុមបាទពីស្នូកាឥឡូវនេះនេះជាឱកាសបន្តបាទភិរុនបាទភិរុនទៅសើគាត់ណាបាទភិរុនលេខ11របស់ក្រុម GLF បាទនេះគឺជាការប្រកួតតង់ទី2របស់គាត់បាទការតង់ទី1មួយស្មើទេបាទតង់ទី2គាត់ស៊ី5គ្រាប់ជាប់គ្នាតែម្ដងបាទគឺភិរុនបាទនេះបាទនេះកន្លែងនេះបាទដែលលោកម៉ារ៉ាឌីបាទគាត់ថាដូចរូណាល់ដូបាទបាទដូចរូណាល់ដូមែនបាទគឺដូចមែនបាទកន្លែងនេះជាន់បាល់វាយកែងមកអូយអ្នកចាំទីមិនដឹងចាប់នៅកន្លែងណាទេហើយក៏ចុងក្រោយបាទចុងក្រោយនេះលេខ8របស់ក្រុម GLF បាទគឺខុនសេងថៃបាទបញ្ចប់ក្តីសង្ឃឹមតែម្ដងបាទគឺមិនអោយក្រុមពីស្នូកាបាទមានសង្ឃឹម